បាទសូមជម្រាបសួរបងប្អូនបាទជាពិសេសបងប្អូនដែលគាត់ចូលចិត្តចិញ្ចឹមមន់បាទថ្ងៃនេះគឺចាប់មន់លក់ខ្លះណែចាប់មន់លក់ខ្លះពូជមន់នេះសារល្អល្អណាបងប្អូនចង់បានពូជមន់ល្អបងប្អូនអាចចុច Subscribe នៅ Channel YouTube ខ្ញុំទៅពេលដែលខ្ញុំលក់ម្ដងម្ដងខ្ញុំនឹងផុសចូលនៅក្នុង YouTube បាទបងប្អូនមានចំណាប់អារម្មណ៍ឬក៏ចង់តាមដានតាក់ទងនឹងបទពិសោធន៍ក្នុងការចិញ្ចឹមមន់ក៏ដូចជាការថែទាំមន់បងប្អូនអាចចុច Subscribe ទុកហ្នឹងហើយមានច្រើនគួរសមដែរថ្ងៃនេះចឹងបាទយើងចិញ្ចឹមមន់យើងត្រូវតែដែលសំខាន់គឺយើងត្រូវតែចេះក្នុងការថែទាំចេះក្នុងការព្រួយចំណីដល់ខ្លួនឯងបាទហើយចេះរៀបចំទ្រុងអ្វីដែលសំខាន់ជាងគេនោះគឺតាក់ទងនឹងចំណីហ្នឹងឯងយើងចេះសំចំណីដល់ខ្លួនឯងហើយយើងចេះព្យាបាលជំងឺថែទាំជំងឺអញ្ចឹងគឺពីរនេះគឺសំខាន់មែនទែនហើយទីបូកផ្សំជាមួយនឹងទៅទូចមួយទៀតប៉ុន្តែបើបងប្អូនចំមន់ហើយឲ្យមេវិក្រាបខ្លួនឯងវាបានដូចគ្នាការចំណាយពេលវារៀងយូរបន្តិចទៅបានលក់បើយើងចំមន់បែបវៃឆ្លាតយើងចំមន់ឲ្យមេវាពោះហើយយើងចូលមកដាក់ក្នុងទូភ្ញាស់អាហ្នឹងគឺមន់យើងនឹងកានលឿនកានលឿនហើយយើងចូលផ្លៃយើងមានមន់រាប់រយរាប់ពាន់ក្បាលតែម្ដងហើយមួយទៀតបងប្អូនត្រូវរើសមើលពុះមន់ណាដែលវាស្រួលអញ្ចឹងវាមានការឈឺការទិញមន់បើបងប្អូនទិញវាទិញទៅបើមន់វាមិនមែនថាមិនមែនថាមន់ខ្លះបងទិញទៅថាំងអត់ឃើញពងមន់ខ្លះយូរមិនបងធម្មតាតែមន់ដឹកឆ្ងាយវាតែការពងណាអានការពងជួការយើងមន់យើងកំពុងតែពងយើងយកទៅជួការមួយខែឬក៏២ខែទៀតអង្គបានវាពងសម្រាប់ការដឹកឆាយតែតែដែលទីពងលឿនអញ្ចឹងបើសិនជាបងប្អូនមានមិត្តភាពមានថាមានមិត្តភាពក្នុងការតាក់ទំនាក់ទំនងអញ្ចឹងបងប្អូនអាចទិញមន់បាននៅចិត្តគេហៅថាអញ្ចឹងធ្វើឲ្យមន់យើងការដឹកទៅវាមានទទួលជំងឺផ្សេងផ្សេងទេតែបងប្អូនយកមន់ទៅធ្វើម៉េចបងប្អូនទៅដាក់ថ្នាំវាប្រសាវាយកទៅយើងដឹកឆាយអញ្ចឹងវារៀងតាក់ទងនឹងសរយើងសរអញ្ចឹងយើងទៅវិញយើងទៅដល់កន្លែងយើងយើងដាក់ថ្នាំវាទៅដើម្បីជំនួយវាហើយ